ប្រទេសថៃកំពុងជួបបាតុភូតចម្លែកដោយខាងអាជ្ញាធរថៃបានប្រកាសឲ្យប្រជាជនដឹងជាមុនមិនមែនតាមស្រមៃទេគឺខាងអតុនិយមគេច្បាស់ណាស់ប្រទេសថៃកំពុងជួបបាតុភូតចម្លែកនៅពេលព្រឹកមិញនេះក្នុងតំបន់មួយចំនួនដោយពពកចាប់ដើមខ្មៅខ្មួលខ្មាញ់ខុសពីធម្មតាបាតុភូតចម្លែកនេះជារឿងកម្របំផុតដែលអាចកើតមានឡើងនៅក្នុងប្រទេសថៃគួរបញ្ជាក់ផងដែរថាប្រទេសថៃប៉ុន្មានថ្ងៃកន្លងមកនេះតំបន់មួយចំនួន The Grammy School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនត្រែងវិយូសាលារៀនត្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវិយូមានបញ្ចុះតម្លៃ 10%រយតដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនត្រែងវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 073 438 438 439 សូមអរគុណ Hey!